ពួកបិសាចវាកំពុងតែឆ្លោះគ្នាផ្ទៃក្នុងឯងបងប្អូននៅក្នុងរដ្ឋសភាថៃកាលពីពេលថ្មីនេះគឺផ្ទុះមាននៅចំនួនពាក្យសម្ដីដ៏ក្តៅគគុកជុំវិញបញ្ហាថវិកាសម្រាប់បញ្ជាទិញនាវាចម្បាំងរបស់កងទ័ពជើងទឹកភូមិន្ទថៃការជជែកដេញដោលគ្នាបានកើនឡើងទៅដល់កម្រិតមួយដែលធ្វើឲ្យសមាជិកសភាថៃម្នាក់បានប្រើប្រាស់នៅពាក្យសម្ដីធ្ងន់ធ្ងរជាពិសេសគឺទៅកាន់រដ្ឋមន្ត្រីការពារជាតិរបស់ថៃលោកអាឌុលដោយហៅបុគ្គលរូបនោះថាជារដ្ឋមន្ត្រីបិសាចគឺដោយសារតែមានការចោទប្រកាន់ថាលោកអាឌុលនេះហើយដែលជាអ្នករារាំងនៅក្នុងការអនុម័តថវិកាសម្រាប់បញ្ជាទិញនាវាចម្បាំងថ្មីហើយជាការឆ្លើយតបរដ្ឋមន្ត្រីការពារជាតិថៃរូបនោះក៏បានពន្យល់ដែរថាការពន្យាពេលនេះមិនមែនដោយសារមិនអោយតម្លៃទៅលើកងទ័ពជើងទឹកនោះទេប៉ុន្តែដោយសារតែថវិការបស់កងទ័ពកំពុងតែស្ថិតក្នុងភាពតានតឹងនិងមានអនុភាពគួរឲ្យកត់សម្គាល់លោកក៏បានបញ្ជាក់បន្ថែមផងដែរថាកងទ័ពថៃនៅតែមានកម្រិតត្រៀមប្រយុទ្ធសមស្របនិងអាចសហការជាមួយនឹងកងទ័ពអាកាសបានហើយលោកក៏បានបន្ថែមថាប្រសិនបើស្ថានភាពថវិកានៅឆ្នាំក្រោយនេះមានភាពប្រសើរឡើងរដ្ឋាភិបាលនឹងពិចារណាគម្រោងនោះឡើងវិញហើយលោកក៏បាននិយាយបន្ថែមទៀតដែរថាមន្ត្រីនិងកងកម្លាំងទាំងអស់គឺសុទ្ធតែមានបំណងឲ្យប្រទេសជាតិទទួលបាននៅអីដែលល្អបំផុតហើយគ្មានអ្នកណាចង់ឲ្យទ័ពជើងទឹកខ្វះសមត្ថភាពនៅក្នុងការបំពេញបេសកកម្មការពារជាតិនោះឡើយយើងនឹងមិនវែកញែកអ្វីច្រើនឬវិភាគអីច្រើនពាក់ព័ន្ធជាមួយនឹងបញ្ហានេះទេប៉ុន្តែអ្វីដែលចង់ឲ្យកត់សម្គាល់គឺពាក់ព័ន្ធជាមួយនឹងចំនួននៅក្នុងរដ្ឋសភាថៃលើកនេះចំនួននេះគឺបានបង្ហាញយ៉ាងច្បាស់ថាបញ្ហាផ្ទៃក្នុងរបស់ថៃនៅតែមិនទាន់អាចរកដំណោះស្រាយឬក៏អាចរកនៅចំណុចកណ្ដាលឃើញទេមន្ត្រីជាន់ខ្ពស់និងអ្នកនយោបាយថៃជាច្រើនបាននឹងកំពុងតែចោទប្រកាន់ហើយវាយប្រហារគ្នាពាក់ព័ន្ធជាមួយនឹងបញ្ហាថវិកានិងវិស័យការពារជាតិដែលនេះវាគឺជាបញ្ហាសំខាន់សម្រាប់សន្តិសុខជាតិរបស់ប្រទេសថៃបញ្ហាផ្ទៃក្នុងខ្លួនឯងដោះស្រាយមិនបានរកចំណុចកណ្ដាលអត់ឃើញចំណុចរួមមួយអត់ឃើញផងឆ្លោះគ្នាពេញអង្គប្រជុំបាតណាបាតណីចឹងបងប្អូនសាកសម័យមើលទៅថាតើឲ្យថៃទៅធ្វើស្អីបានជំនួសឲ្យការជជែកគ្នាស្វែងរកដំណោះស្រាយប៉ុន្តែការដេញដោលគ្នានេះគឺបានคล้ายទៅជាជំនួសคล้ายទៅជាការប៉ះទង្គិចគ្នាផ្នែកនយោបាយមួយដែលធ្វើឲ្យមហាជនហាក់ដូចជាកំពុងតែមានមន្ទិលពាក់ព័ន្ធនឹងប្រសិទ្ធភាពនៃការអនុវត្តការងារក៏ដូចជាមន្ទិលទៅលើភាពជាអ្នកដឹកនាំនិងការសម្រេចចិត្តរបស់អ្នកនយោបាយថៃបញ្ហាខ្លួនឯងដោះស្រាយអត់ចេញតើទៅដោះស្រាយបញ្ហាដែលនៅជុំវិញនឹងយ៉ាងម៉េចទាំងដែលខ្លួនឯងនឹងបង្កើតឲ្យមានបញ្ហាជាច្រើនពីពេញផ្ទៃប្រទេសហើយជាមួយនឹងអ្នកជិតខាងថែមទៀត